ជំរាបសួរសួស្ដីបងប្អូនទាំងអស់គ្នាតើបងប្អូនទាំងអស់គ្នាសុខសប្បាយដែរទេគឺបាយអេដមីនរយៈពេលវែងមែនតើនៅក្នុងការនិទានរឿងហើយវីដេអូមួយនេះផងដែរគឺអេដមីននិទានគឺអេដមីនគឺចេញជាវីដេអូមួយដើម្បីសួរដល់អ្នកទាំងអស់គ្នាថាចង់អេដមីនគឺចេញរឿងជារៀងរាល់ថ្ងៃអត់ខានណាអ្នកទាំងអស់គ្នាលក្ខណៈថាចេញជារៀងរាល់ថ្ងៃហើយដើម្បីជាកម្លាំងចិត្តដល់អេដមីននិទានរឿងជារៀងរាល់ថ្ងៃគឺបងប្អូនគឺអេដមីនគឺសូមបងប្អូនលក្ខណៈថាជួយជាអេដមីនម្នាក់1ដុល្លារដើម្បីជាកម្លាំងចិត្តក៏ដូចជាការរកចំណូលឲ្យអេដមីនបានខ្លះព្រោះអីអេដមីនគឺធ្វើរឿងគឺអត់បានលុយទេណាអ្នកទាំងអស់គ្នាអេដមីនតែងតែប្រាប់ដល់បងប្អូនចឹងថាអេដមីនគឺធ្វើចេញចឹងតែឥឡូវអេដមីនគឺមានបន្ទុក baby ចឹងអេដមីនគឺចង់សូមពីអ្នកទាំងអស់គ្នា1ដុល្លារ1ដុល្លារដើម្បីអេដមីនគឺបានប្រាក់កាក់ដែលអេដមីនធ្វើរឿងខ្លះអញ្ចឹងពីអ្នកទាំងអស់គ្នាដែលអ្នកទាំងអស់គ្នាផ្ដល់អេដមីនដើម្បីអេដមីនគឺសម្រួលបន្ទុកទៅដល់ baby របស់អេដមីនផងដែរហ្នឹងហើយព្រោះអីគឺអ្នកទាំងអស់គ្នាជួយដល់អេដមីនគឺជាកម្លាំងចិត្តមួយដែលអេដមីនគឺឆ្លៀតធ្វើឲ្យអ្នកទាំងអស់គ្នាស្ដាប់ជារៀងរាល់ថ្ងៃកំសាន្តផងដែរសង្ឃឹមថាបងប្អូនអត់ប្រកាន់ពីអេដមីនផងដែរហ្នឹងហើយអេដមីនគឺដាច់ចិត្តមកដាច់ចិត្តថាសូមពីបងប្អូនម្នាក់1ដុល្លារ1ដុល្លារដើម្បីជាថវិកាខ្លះដើម្បីគត់គង់ទៅដល់ baby ផងដែរអញ្ចឹងណាអ្នកទាំងអស់គ្នាដឹងហើយណៃអរគុណទុកជាមុនផងដែរអ្នកទាំងអស់គ្នាកុំភ្លេចព្រោះអីនៅខាងក្រុមនេះគឺអេដមីននឹងដាក់ QR សម្រាប់អ្នកទាំងអស់គ្នាដែលចង់ជួយជាថវិកាដល់អេដមីនអរគុណទុកជាមុនផងណាបងប្អូនទាំងអស់គ្នា